kind of annoying. បានហើយយើងទៅជាច្អាបអីនេះអស់គ្នាអស់ហើយសង្ហាមកហ្នឹងជើងវិញជួយជឿវិញបោះចោលនេះអាចកាយតាគិតថាអ៊ីចឹងមកជើងអឺទីខាងនោះគិតប៉ុណ្ណាណៃអូកាសនេះអូអស់ហើយវារស់ស៊ីបានទៅខាងដែរហងមរេចវិញបោះហើយតាមដែលតិចមានស្អាតចាក់ខ្លួនអញ